ចាក់ឥឡូវនេះយើងមកដល់កិច្ចសិទ្ធិជាបន្តទៀតមុននឹងដល់កិច្ចសិទ្ធិក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីគឺបកាសបកាសសម្រាប់លោកអ្នកដែលមានបញ្ហាលើសជាតិស្ករចាបកាស sugar free គឺយើងអាចញ៉ាំបានជាប្រភេទភេសជ្ជៈប៉ូវកម្លាំងបានចាបកាសលើភេសជ្ជៈប៉ូវកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដែលជួយចិញ្ចឹមកោសិកាស្បែកមុខរបស់លោកអ្នកនៅពេលយប់ដែលជួយធ្វើឲ្យស្បែកមុខមានសំណើមបំបត្តិជាំជាពិសេសគឺបំបត្តិភាពជ្រីវជ្រួញដែលធ្វើឲ្យមុខរបស់លោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់អាសនៈស្ថានក៏ដូចជាលក់នៅគ្រប់ហាងទាំងអស់ទូទាំងប្រទេសកម្ពុជាហើយយកវិញឯងមើលតើចុងក្រោយយកវិញអត់មើលតើដឹងយកមិនយកទេបើដឹងតើពាក់ប៉ុណ្្នឹងឯងពួកគេយកគ្នាគេដែរប្រាប់យើងតែគាត់ថាអាណិតគាត់ពីព្រោះគាត់ចិត្តមិនដាច់ពីប្តីទេនៅពេលដែលលឺសូត្រថាប្តីមានគ្រោះថ្នាក់ចរាចរណ៍ធម្មតាពេកនៅពេលដែលធម្មតាពេលដែលគាត់មានគ្រោះថ្នាក់អីអញ្ចឹងញាតគេមិនស្គាល់បងបងប្តីបងឯងគ្រោះថ្នាក់ចរាចរណ៍អីចេះឬក៏មានបញ្ហាអីចេះគាត់ឲ្យភ័យឯងតើមើលឯងចិត្តមិនដាច់ទេព្រោះអនុសាវរីយ៍យើងច្រើនទោះយ៉ាងណាក៏ដោយសួរថាមិនព្រមទេហៅស្រីនឹងឲ្យទៅមើលទៅនឹងហើយហើយតែហៅប្រពន្ធទៅមើលទៅអីចំណុចហ្នឹងឯងដែលខ្ញុំចង់និយាយថាមនុស្សស្រីយើងធ្វើអ្វីក៏ដោយត្រូវតែរឹងមាំត្រូវតែធ្វើចិត្តឲ្យខ្លាំងចាមិនមែនថាយើងខ្លាំងដាច់ខាតយើងចោលប្តីយើងអីទេបើថាគេមិនត្រូវការយើងហើយយើងកុំត្រូវការគេវិញយើងត្រូវដើរទៅមុខទៀតចាហើយភាសាប្រពន្ធខ្លះគាត់ចូលចិត្តដើរលេងមិត្តភក្តិដូចថានាំឲ្យគាត់បែកកំណត់ចាប្រពន្ធខ្លះគាត់ដើរមានមិត្តភក្តិច្រើនអញ្ចឹងមួយម៉ាត់ម្នាក់ម៉ាត់ណាគាត់ចេះថាតាមណាគាត់ចាគាត់ស្ដាប់ត្រចៀកសគាត់ចេះគាត់ធំមិនបានណាតែបបរោះល្អខ្លះគាត់អត់មានធ្វើតាមទេទៅថាយើងសម្របសម្រួលទៅត្រូវគ្នាវិញអ្នកខ្លះអត់ទេតាមសុចិត្តតម្រូវតម្រូវគេអូយឯងនិយាយចឹងខ្ញុំនឹកឃើញគាត់និយាយដែរបងស្រីហ្នឹងណាដែលខ្ញុំថាខ្ញុំស្គាល់គាត់ដែលគាត់លេងគ្នាហ្នឹងណាដឹងថាមិត្តភក្តិរបស់គាត់ពយុខាងប្តីគាត់ថាម៉េចហ៎ពេលដែលហាប់ពួកគាត់មិនលេងគ្នាគាត់ថាអូយលេងតាប្រពន្ធណៃអញ្ចឹងអីខ្វះហេះស្រីពយុអញ្ចឹងស្រីច្រើនណាស់តែប្រពន្ធរបស់ហ្នឹងហើយតែគាត់ថាស្រីវាមិនខ្វះទេវាផ្ដល់ភាពសុបាយយើងតាំងមួយពេលទេតែអ្នកឯងគ្មានលុយឲ្យគេសួរថាគេនៅមើលអ្នកឯងទេធីបចោលធីបចោលគេមិនធីបគេផ្ទាត់ចាញ់ហើយគេត្រូវលុយកណ្ដាលចាអញ្ចឹងមិនដែរស្ដាប់ហើយមិនដែរអូស្ដាប់យកដៃអូយកដៃយកមកយកជីវិតនេះគេថាឯកោតបានទេបងត្រូវតែយកតែគ្រាន់ថាបនឲ្យជួបស្វាមីដែលល្អចាស់ស្វាមីដែលមានទំនួលខុសត្រូវជាប្តីល្អជាមិត្តប្រុសជាសង្សារជាឪពុកជារួមចាគុណទូនាទី5យ៉ាងរបស់ស្វាមីគឺត្រូវតែមានចាចាគឺតែ5យ៉ាងនោះគឺគាត់ត្រូវតែមាននៅក្នុងខ្លួនហើយគាត់ត្រូវតែទិញពាក្យទាំង5នឹងឲ្យបានថាគាត់ត្រូវតែធ្វើឲ្យបានចាមិនមែនថាជាស្វាមីហើយអូស្វាមីលេងខ្វល់ណាដឹងនេះឯងប្រពន្ធខ្ញុំដឹងខ្ញុំប្តីនែបានណាខុសហើយពាក្យហ្នឹងគឺខុសអញ្ចឹងមិនថាពេលដែរនេះរួមផ្សំជាមួយនឹងជាប្រពន្ធល្អយើងមានការជឿចាប់ប៉ុន្តែប្រពន្ធខ្លះអាចតែប្តីស្រឡាញ់ធ្វើបាបប្តីម្ដងមានទៅមានមកចាប្តីកម្រណាកម្រមានមនុស្សស្រីណាគាត់ហ៊ានធ្វើអញ្ចឹងហ៎អូនដោយសារមនុស្សស្រីចាគាត់គិតវែងឆ្ងាយនៅថាគាត់ជាមនុស្សស្រីប្រការណាគាត់ធ្វើអញ្ចឹងតើអ្នកចិត្តខាងឬក៏អ្នកនេះគេសោកចាគេពេលជឿថាយើងជាមនុស្សស្រីមិនល្អប៉ុន្តែសម្រាប់មនុស្សប្រុសគឺគាត់អត់គិតចឹងទេគាត់ថាចេះទោះយ៉ាងណាខ្ញុំជាមនុស្សប្រុសទោះខ្ញុំខលខូចស្រីយីខាងកាតែខ្ញុំជាមនុស្សប្រុសខ្ញុំមិនខូចខាតតែយើងជាមនុស្សស្រីតែយើងមានប្រុសវិញយើងដឹងតែអាក្រក់អីដោយគាត់លើកឡើងថាមានទឹកដប់ធ្លាក់ចូលភុកលើកមកវិញលៀងមកមានទឹកដប់ដែរតែបើមនុស្សស្រីអត់ទេសម័យនេះគាត់លើកនេះខុសហើយសម័យនេះផ្សេងចាផ្សេងផ្សេងគ្នាចាសម័យនេះគេថាលុយប្តីផ្សេងលុយប្រពន្ធផ្សេងប្តីរកស៊ីប្តីប្រពន្ធរកស៊ីប្រពន្ធអញ្ចឹងសូមឲ្យចែកគ្នាដាច់ចាចែកលុយផ្សេងគ្នាអញ្ចឹងណែមានសិទ្ធិធ្វើខ្ញុំក៏មានសិទ្ធិធ្វើនឹងដែរចាតែបើសិនជាគាត់ទទួលគាត់មានគាត់ទទួលខុសត្រូវនៅចំណុចទាំង5ដែលអូនវិទ្យានិយាយបានមិញហ្នឹងណាចាអាហ្នឹងបានធួសារមានសុភមង្គលហើយប្រពន្ធក៏គាត់លះបង់ឲ្យយើងហើយប្រពន្ធក៏គាត់គិតថាអូលុយចូលគ្នាមួយប្រពន្ធដៃប្រពន្ធមួយផលខ្លះអត់អញ្ចឹងគាត់រលុយគាត់ដាក់ទានគ្នាទៅគាត់ដូចបងនិយាយអញ្ចឹងហើយប្រពន្ធនឹងខំប្រឹងអន្តរៈរោដើម្បីគ្រួសារដល់ពេលឲ្យខ្លួនឯងដាក់ក្នុងទានគ្នាយកទៅស៊ីចាយដូចឆ្លាតទេអញ្ចឹងឆ្លាតចាឆ្លាតទេឆ្លាតដល់រត់ហ្នឹងបើនិយាយភាសាមិនថារត់ភាសាប្រពន្ធចាហ្នឹងហើយ No ចែកថាក្នុងពិភពលោកមានរឿងរ៉ាវច្រើនដែលយើងជួបប្រការជាគឺជីវិតគូនឹងតែអញ្ចឹងមិនថាយើងដល់តាដើរប្រឡូកដូចថាយើងជួបជាមួយនឹងដូចអមមិញអ្នកមីងគាត់ជំរាបអញ្ចឹងចាដល់ពេលយើងដើរទៅប្រឡូកមួយទៀតអញ្ចឹងទៅយើងជឿថាអូយើងស្គាល់មិត្តភ័ក្តិឬក៏ស្គាល់អ្នកនេះនោះអញ្ចឹងទៅគាត់មានបញ្ហាក្នុងគ្រួសារគាត់ជឿប្រាប់មកយើងជឿមានបបិសោតអញ្ចឹងមុននឹងយើងយកស្វាមីយើងត្រូវថានិយាយគ្នាឲ្យច្បាស់បើយល់ប្រាប់គាត់ថាតើគាត់អាចធ្វើបានអត់បើធ្វើបានចាំយើងកាន់ដៃទៅមុខ
ចាចុះបងកាពីឆ្លាញ់គ្នាដំបូងមុនយើងឈានដល់ការតើពួកគាត់ពីនេះអត់បាននិយាយគ្នាពីរឿងអស់នឹងទេឬមកក៏មិនដែរព្រោះមកក៏ច្រើនព្រោះមកក៏ច្រើនណាពុកនិយាយទៅភាគច្រើនបើនិយាយពីរឿងស្នេហាវិញអឺមិនបាននិយាយពីចំណុចអស់នឹងតែប្របីនេះប្រកាន់ប៉ុន្តែចាប្របីនេះត្រូវថាឆ្លាញ់គ្នាហើយត្រូវតែប៉ុន្តែគាត់គួរតែយល់ទៅអូនគាត់គួរតែយល់ទោះបីយើងមិនបាននិយាយគ្នាគាត់គួរតែយល់ថានេះគឺជាប្របីនេះរបស់ខ្មែរយើងហើយនេះគឺជាទំនៀមទម្លាប់របស់ខ្មែរយើងថាតើអ្នកឯងជាទូនាទីជាប្តីត្រូវធ្វើអីមិនចាំខ្មែរស្រុកក្រៅក៏គេទទួលខុសត្រូវចឹងដែរចាគេជាស្វាមីគឺគេមានទទួលខុសត្រូវចឹងប៉ុន្តែគាត់ថានៅស្រុកគេសិតស្រីធំជាងបុរសចាគាត់ថានៅស្រុកខ្មែរយើងអត់តន់ទេសិតស្មើគ្នាពិតមែនប៉ុន្តែគាត់ថាដល់ពេលអញ្ចឹងទៅបុរសគាត់អាងឯងគាត់ថាអូអញជាបិតាពិភពលោកហេមានដាក់ពិភពលោកដែរហើយហើយបើសិនជាគ្មានម្ដាយចាត្រូវហើយគ្មានតែបរោះនឹងដែរចាត្រូវហើយនឹងហើយសួរថាមនុស្សប្រុសពោះកើតទេអត់កើតទេបានពោះពេលគាត់ផឹកទៅពោះគាត់ប៉ោនឹងស្ពីមកជីវិតទៅគាត់ស្ពីមកជីវិតទៅប៉ុន្តែយើងមានពេលសម្រាប់សម្រាប់បានចាក៏ទៅសាប់សាប់ទៅបញ្ហាគ្រួសារគ្រួសារល្អគាត់ទៅធ្វើបានគ្រប់រឿងចាតែប្រពន្ធសំណុំពោប៉ុន្តែគ្រួសារខ្លះគាត់មិនយល់ពីបញ្ហាហ្នឹងធ្វើមិនកាក់បែកបាក់គ្នាចាចាតែកណ្ដាកណ្ដាជួនពោឲ្យគ្រប់គ្រួសារទាំងអស់ជួនពោឲ្យគ្រប់ស្វាមីភរិយាទាំងអស់មានសុភមង្គលហើយកាន់តែល្អអល្អនេះគ្នាដូចការពីនៅសងសាអញ្ចឹងចានិយាយទៅគឺថាចង់ឲ្យបងប្អូនរបស់យើងទាំងថាសុភនារីទាំងសុភបរិយាទាំងអស់អ្នកដែលគាត់មានគ្រួសារគឺចង់ឃើញឲ្យគាត់មានសុភមង្គលគ្រប់គ្នាទាំងអស់កុំឲ្យមានបញ្ហានៅក្នុងគ្រួសារចាអញ្ចឹងមុនយើងមានបញ្ហានៅក្នុងគ្រួសារសូមឲ្យអ្នកទាំងពីរចាគិតមើលទាំងពីរអ្នកឲ្យយើងដកថយម្នាក់ចំហ៊ានហើយយើងចាប់ផ្ដើមសាជាថ្មីលះបង់នៅកំណត់អខកខកចោលចាឥឡូវគេថាបើមកជីវិតសិល្បៈវិញឥឡូវមានការងារមានមានច្រើនទេអូយចាខែនេះបើនិយាយពីរឿងការងារគេសុខភាពទៅចិត្តធ្វើកាយអីណាអូយមិនអីទេឯងចាប៉ុន្តែគាត់ថាបើនិយាយពីរឿងការងារវិញខែភ្លៀងអញ្ចឹងមិនសូវទេលក់ខ្ចៅខែក្តៅលក់លាហ្នឹងហើយខែក្តៅយើងលក់លាហើយខែក្តៅលក់លាតែពេលខែភ្លៀងលក់ខ្ចៅវិញឯងហ្នឹងហើយតាមតែគាត់ថាយើងមួយមួយដែរមិនសូវជាច្រើនទេចាហើយចង់មានចូលវិញមានកម្រងតែប្រទេសក្រៅណាទៀតទេបងអឺសម្រាប់ឆ្នាំនេះអត់តទេប្រហែលជាដាច់ឆ្នាំអីហ្នឹងប្រហែលជាមិនតាន់ដឹងប្រហែលជាអាចមានកម្រោងមកតែគាត់ចាក្នុងឆ្នាំនេះអត់តទេហើយមានផែនជីវិតច្រើនទៀតមែនទេចាមានផែនជីវិតច្រើនទៀតចាអរគុណសម្រាប់មកដែលបានចូលរួមកិច្ចការនេះក្នុងកម្មវិធីចាថ្ងៃនេះគឺថាបានទទួលនៅប័ណ្ណពិសានក៏ដូចជាចំណេះដឹងច្រើនពីបងស្រីផងដែរចាអរគុណចំពោះលោកអ្នកដែលតាំងតែទស្សនាជាមួយនឹងកម្មវិធីនិយាយដើមបរោះហើយនៅសប្តាហ៍ក្រោយយើងក៏មានប្រធានបទថ្មីៗប្លែកៗយកមកជូនលោកអ្នកជាបន្តទៀតចាចាហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមេកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូលផាមួងអាបសម្ពុតបត់ចាឬក៏រ៉ូបត្រីសមោសកូនក្រមុំក៏មានដែរចាដែលជាងឌីហ្សាញមកពីបរទេសទីតាំងនៅម្ដុំទូកបលោកអ្នកអាចខលបានលេខទូរស័ព្ទគឺលេខ012 7527 89ក៏សូមអរគុណដល់ហាង NT Salon ដែលតែងតែផាត់មុខទស្សនៈរូបនេះខ្ញុំចា៎ហាងលក់ពេជ្រ The Premier ដែលមានទីតាំងស្ថិតនៅទន្ទឹមផ្សារទំនើប Macro លោកអ្នកចង់បានគ្រឿងពេជ្រស្រស់ស្អាតទាន់សម័យតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier លេខទូរស័ព្ទ012 651 666និងផ្សារទំនើប Soraya Center Point តែងតែផ្ដល់ជូនជាទីតាំងនៅក្រុមការងារចូលថតជារៀងរាល់សប្ដាហ៍លោកអ្នកដែលចង់បានទំនិញល្អល្អចា៎សូមអញ្ជើញមកផ្សារទំនើប Soraya Center Pointចាំមើលបន្ថែមទៀតទេចាជាចុងក្រោយនាងខ្ញុំសូមផ្ញើសារទៅដល់បងប្អូនទាំងអស់គ្នាចានៅការដាំដាំឈើចាផ្ដល់នៅប្រយោជន៍សម្រាប់ធម្មជាតិនិងអាកាសធាតុខ្យល់អាកាសល្អចាហើយចាហើយចូលរួមទាំងអស់គ្នាដើម្បីដាំឈើដើម្បីការពារអភិរក្សធនធានធម្មជាតិចាដើម្បីយើងនិងដើម្បីកូនចៅយើងផងដែរចាអរគុណចាសម្រាប់ហ្មងសម្រាប់នេះធ្វើបោះចោលមិនទៅចាយើងសម្រាប់យើងត្រូវបោះចោលនៅក្នុងធុងសម្រាប់អីចឹងទៅចាដើម្បីយើងបរិស្ថានទាំងអស់គ្នាជាមួយនឹងទីក្រុងរបស់យើងចាតែកាលណាសម្រាប់អីតាមខ្នល់ច្រើនអីចឹងបងប្អូនគាត់ជិះមកក៏ឃើញអូយចាអញ្ចឹងទៅវាប៉ះពាល់ដល់ទីក្រុងរបស់យើងចាយើងជាខ្មែរគេថាយើងចូលរួមអញ្ចឹងបើសិនជាស្រឡាញ់ទីក្រុងរបស់យើងចាសូមថែរក្សានៅបរិស្ថានទាំងអស់គ្នាហើយសូមបោះចោលសម្ញាំនៅក្នុងធុងសម្ញាំផងដែរចាចាអរគុណច្រើនចាពីកម្មវិធីរបស់យើងនៅក្នុងពេលនេះសូមអរគុណទស្សនិកជននិងសូមជម្រាបលាជួបគ្នាសប្តាហ៍ក្រោយ